បាទសូមគោរពជម្រាបសួរអស់លោកលោកស្រីប្រជាកសិករទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងនៅក្នុងថ្ងៃនេះបាទជួបជាមួយខ្ញុំបាទសូសវណ្ណរិទ្ធជាបន្តទៅទៀតនៅក្នុងបាទប្រធានបទនៃដំណាំស្រូវប្រាំងរបស់យើងជាបន្តទៅទៀតបាទអញ្ចឹងខ្ញុំបានជម្រាបជូនបាទពីវគ្គមកហើយតាំងពីការរៀបចំដីតាំងពីការថែទាំនៅពេលដែលស្រូវរបស់យើងចាប់ផ្ដើមបែកគុំបាទអាយុវាចាប់ផ្ដើមពី15ថ្ងៃ20ថ្ងៃចន្លោះរហូតទៅដល់30ថ្ងៃហ្នឹងឯងបាទតើយើងគួរតែប្រើសារធាតុឬក៏ជីអីដើម្បីឲ្យចំគោលដៅនៅពេលដែលស្រូវរបស់យើងវាត្រូវការបែកគុំអញ្ចឹងនៅក្នុងសប្តាហ៍នេះនៅក្នុងវគ្គនេះខ្ញុំនឹងជម្រាបជូនពាក់ព័ន្ធជាមួយនឹងការលូតលាស់ដំណាក់កាលទី2បាទអញ្ចឹងក៏ជាដំណាក់កាលមួយដែលសំខាន់នៅពេលដែលស្រូវរបស់យើងអាយុបានបាទ40ឬក៏45ថ្ងៃនៅពេលដែលស្រូវយើងចាប់ផ្ដើមមូលដើមគេហៅថាមូលដើមដង្ហើមតូចឬក៏ស្រូវកន្ទុយឆ្លាំងនេះតើយើងគួរប្រើសារធាតុចិញ្ចឹមអ្វីដើម្បីឲ្យចំបាទនឹងគោលដៅបាទឲ្យចំតម្រូវការស្រូវរបស់យើងដែលវាគេត្រូវការបែកការចិញ្ចឹមឲ្យស្រស់បាទអញ្ចឹងនៅក្នុងវគ្គនេះបាទខ្ញុំចង់ឲ្យប្រជាកសិកររបស់យើងបាទគឺលុបនឹងអនុវត្តដូចក្នុងវគ្គទី1អញ្ចឹងបាទយើងអាចប្រើជាមួយនឹងប្រភេទជីឬក៏សារធាតុចិញ្ចឹមដែលវាមានបាទកម្រិតនឹងបាទខុសពីវគ្គទី1ដែលយើងត្រូវការកម្រិត N ឬក៏ត្រូវការប្រើសារធាតុចិញ្ចឹមដែលមាន Nitrogen ឬក៏ Azote ខ្ពស់ក៏ប៉ុន្តែក្នុងវគ្គទី2នេះនៅពេលដែលស្រូវរបស់យើងចាប់ផ្ដើមមូលដើមដង្ហើមតូចបាទឬក៏ស្រូវកន្ទុយឆ្លាំងនេះគេលែងត្រូវការបាទអាស៊ូតឬក៏នីត្រូសែនខ្ពស់ទៀតហើយប៉ុន្តែសារធាតុចិញ្ចឹមដែលគេត្រូវការក្នុងវគ្គទី2ដើម្បីជំនួយទៅដល់បាទការកកពុំផ្ការបស់គេការបែកផ្ការបស់គេឬក៏ពង្រីកទៅលើប្រព័ន្ធរុកស្បៃរបស់គេឲ្យបានល្អនេះគឺគេត្រូវការបាទសារធាតុចិញ្ចឹមដែលមានកម្រិតពេកខ្ពស់ដែលពាក្យពេញនេះពេលដែលយើងហៅថាសារធាតុចិញ្ចឹមផូស្វាតឬក៏ផូស្វ័រនេះឯងបាទអញ្ចឹងបើសិនជាសម្រាប់ជីគ្រាប់ពជាកសិកររបស់យើងលោកអាចប្រើជាមួយនឹងប្រភេទបាជីដែលវាមានកម្រិតពេកខ្ពស់បាទបើសិនជាជីគ្រាប់ឬក៏ជីប្រភេទ NPK នេះគឺជីដែលវាមានលេខរូបកមុន1846ណាអានេះខ្ញុំជឿថាពជាកសិកររបស់យើងលោកប្រកាសជាស្គាល់ហើយបាទដែលវាមានប្រភេទថ្លៃណាអានេះសម្រាប់ជីគ្រាប់ប៉ុន្តែបើសិនជាប្រជាកសិកររបស់យើងនៅក្នុងកំឡុងពេលនោះដែរដូចខ្ញុំជម្រាបជូនអញ្ចឹងគឺយើងមិនអាចប្រើតែវាសុទ្ធបានទេពីព្រោះថាប្រភេទគីមីទាំងអស់វាប្រៀបដូចជាភេសជ្ជៈដែលបើដែលវាធ្វើឲ្យមានកម្លាំងលឿនក៏ប៉ុន្តែអ្វីដែលវាឆាប់អស់ទៅវិញក៏លឿនដូចគ្នាអញ្ចឹងដែរបាទអញ្ចឹងដើម្បីយើងទប់នៅពេលដែលសារធាតុបាទចិញ្ចឹមនឹងវាអស់ទៅនេះតែយើងបានអីយកមកទប់ដើម្បីឲ្យស្រូវរបស់យើងវានៅតែមានកម្លាំងរឹងមាំនេះអញ្ចឹងប្រជាកសិកររបស់យើងក៏លោកអាចប្រើប្រាស់ជាមួយនឹងបាទប្រភេទជីដែលវាមានសារធាតុចិញ្ចឹមបាទទាំង3ក្រុមដែលវាមានដូចជាពពួកសារធាតុចាំបាច់ណាបាទសារធាតុបំប៉នសារធាតុបន្ថែមបាទទាំងអស់ហ្នឹងអញ្ចឹងសួរថាទាំង3ក្រុមហ្នឹងវាមាននៅក្នុងជីប្រភេទអីអញ្ចឹងនៅក្នុងប្រភេទជីធម្មជាតិនេះភាគច្រើនបាទគឺវាមានសារធាតុទាំង3ក្រុមហ្នឹងទោះបីជាកម្រិត NPK បាទកម្រិតដាសារធាតុចិញ្ចឹមហ្នឹងគឺវាទៀបក៏ប៉ុណ្ណឹងក៏ប៉ុន្តែវាមានទាំងអស់ហ្នឹងពីព្រោះថារុក្ខជាតិគឺវាត្រូវការមិនដូចមនុស្សជាងទេដាពេលខ្លះគឺវាត្រូវការនៅពេលដែលគេត្រូវការចាំបាច់បន្ទាន់ព្រៀមព្រៀមគេត្រូវការច្រើនបាទនៅក្នុងកំឡុងដែលគេបាទស្រូបយកពីដីនឹងមិនបានគ្រប់គ្រាន់អញ្ចឹងគឺគេទៀមទាម្ចាស់ស្រែទាំងអស់លោកត្រូវតែបាញ់បំពន់បើសិនជាយើងរកជីគ្រាប់ប្រើនៅក្នុងពេលនឹងបន្ទាន់បាទឬក៏យើងខ្វះខាតនេះ
ក៏ប៉ុន្តែប្រជាកសិកររបស់យើងលោកដឹងហើយថាយើងនៅមានប្រភេទជីទឹកដែលកំពុងតែចរាចរឬក៏ប្រភេទជីម្សៅសម្រាប់ពើបំពន់នេះដែលកំពុងតែចរាចរនៅក្នុងប្រទេសកម្ពុជារបស់យើងក៏ច្រើនអញ្ចឹងដើម្បីជំនួសជីក្របដែលវាមានកម្រិតពេលរហូតដល់46តើយើងគួរតែប្រើជីទឹកឬក៏ប្រភេទជីម្សៅប្រភេទអីដែលវាមានកម្រិតស្មើគ្នានឹងបានដែលអាចយកមកប្រើបាញ់ជំនួសគ្នាបានបាទប៉ុន្តែនៅក្នុងពេលដែលយើងប្រើបាញ់ជំនួសគ្នានេះបច្ចេកកសិកររបស់យើងលោកអាចជ្រើសរើសនៅប្រភេទជីម្សៅក្តីឬក៏ប្រភេទជីទឹកដែលវាមានសារធាតុចិញ្ចឹមបាទកម្រិតពេលនេះគឺខ្ពស់អញ្ចឹងបាទនៅក្នុងក្រុមហ៊ុននីមួយៗសពថ្ងៃនេះគឺគេមានលេខរូបកមុនដូចជាប្រភេទជីម្សៅកសិករយើងលោកអាចជ្រើសរើសនៅប្រភេទបាទជីដែលវាមានកម្រិតដូចជា20 30 20ឃើញទេបាទដូចជាប្រភេទ10 6 10អីជាដើមអញ្ចឹងប្រភេទហ្នឹងដែលយើងអាចយកមកប្រើជំនួសជីក្របនៅពេលដែលកសិកររបស់យើងលោកខ្វះថវិការកថវិកាមកទិញជីក្របហ្នឹងប្រើឬក៏បាច់ទៅក្នុងស្រែមិនទាន់ក៏ប៉ុន្តែលោកអាចប្រើជំនួសបានដោយមិនចាំបាច់ទេនៅពេលដែលស្រូវយើងត្រូវការហើយស្រាប់តែយើងចាំតែអាទិត្យក្រោយសប្តាហ៍ក្រោយ10ថ្ងៃក្រោយអញ្ចឹងពេលវេលាមិនចាំយើងទេសន្ទុះនៃការលូតលាស់តម្រូវការនៃស្រូវរបស់យើងក៏វាអត់ចាំដែរពីព្រោះគេត្រូវការនៅពេលហ្នឹងដើម្បីបាទបាទដើម្បីអីគេបង្កើននៅអរម៉ូនរបស់គេនេះធ្វើឲ្យការចេញការបែកផ្ការបស់គេនេះតាមពេលវេលាតាមកំណត់នៃធម្មជាតិរបស់គេអញ្ចឹងកាលណាបើសិនជាយើងចេះតែពន្យាពេលពីមួយថ្ងៃទៅមួយថ្ងៃយើងគិតថាចាំ10ថ្ងៃទៀតបាច់ក៏បានបាញ់ក៏បានគឺបានន័យថាវាហួសពេលអានឹងហើយដែលវាចេះតែធ្វើឲ្យប៉ះពាល់ទៅដល់បាទទិន្នផលរបស់យើងណាអញ្ចឹងនៅក្នុងពេលដែលត្រូវយើងចាប់ផ្ដើមបែកគុំតាំងពីបែកគុំមកហើយរហូតមកដល់ដំណាក់កាលទី2នៅពេលដែលត្រូវយើងចាប់ផ្ដើមមូលដើមនឹងហាមតូចឬក៏ស្រូវយើងចាប់ផ្ដើមកទុយឆ្លាំងនេះគឺបច្ចេកកសិករបស់យើងគឺលោកអាចប្រើសារធាតុចិញ្ចឹមដែលមានកម្រិតពេលខ្ពស់បាទនោះគឺជាប្រភេទជីក្រោះដែលមានរូបកមុនខ្ញុំបញ្ជាក់ម្ដងទៀត1846បាទបាទនៅពេលដែលយើងរកលុយមិនទាន់ថាពីការយើងខ្វះខាតយើងបាទរកលុយទិញជីក្រោះបាច់មិនទាន់គឺយើងអាចប្រើជីម្សៅឬក៏ជីទឹកបាញ់បំពន់ផ្នែកខាងលើនេះដែលជំនួសនឹងជីក្រោះនឹងបានគឺយើងអាចប្រើជាមួយនឹងប្រភេទជីបើបំពន់ប្រភេទម្សៅដូចជា10 6 10ឬក៏20 3 20បាទយកមកបាញ់បំពន់ហើយក្រៅពីនោះដើម្បីធ្វើឲ្យសន្ទុះនឹងការលូតលាស់បាទស្រូវរបស់យើងវារឹងមាំដល់វាធន់នឹងពពួកអន្សើមប្រៃឬក្រាផ្សេងផ្សេងនេះបច្ចេកកសិកររបស់យើងលោកអាចយកបាទប្រភេទជីបើដែលយើងហៅថា20 3 20ឬក៏ប្រភេទ10 6 10នឹងអាចលាយជាមួយនឹងជីទឹកដីមាសភ្នំពេជ្ររបស់យើងបានបើសិនជាបច្ចេកកសិកររបស់យើងបាទលោកមិនដឹងថាយកតាមប្រភេទជីទឹកអីយកមកលាយផ្សំជាមួយនឹងប្រភេទបាទជីម្សៅនឹងបានល្អគឺយើងមានប្រភេទជីធម្មជាតិប្រភេទទឹកដែលយើងផ្សំឡើងមានសមាសធាតុត្រជាក់ដែលវាអាចជួយទប់ជាមួយនឹងសារប្រៃក្រាឬក៏ការរលាកនៃអាស៊ីតបាទដែលចេញពីថ្នាំបើបាទផ្សេងផ្សេងនឹងបានយ៉ាងល្អអញ្ចឹងលោកអាចយកមកលាយមកបាទជាមួយនឹងជីទឹកដីមាសរបស់យើងឬក៏ជីទឹកភ្នំពេជ្ររបស់យើងលាយជាមួយនឹងប្រភេទជីបើបំពន់ប្រភេទគីមីដែលវាមានសមាសធាតុដូចជារូបកមុនវាបាទ10 6 10ឬក៏20 3 20នឹងបានហើយយើងបាញ់បំពន់ទៅលើស្រូវរបស់យើងនៅក្នុងដំណាក់កាលដែលគេចាប់ដើមមូលដើមដង្ហើមតូចឬក៏ស្រូវកន្ទុយឆ្លាំងនឹងបានបាទអានេះគឺវគ្គទី2នៃការថែទាំបាទដើម្បីឲ្យស្រូវរបស់យើងបែកផ្កាមកគឺវាមិនបែករបេះរបស់គឺវាបែកចេញមកស្រស់តែម្ដងដោយមានកម្លាំងអញ្ចឹងក៏
បាទដោយសារពេលវេលារបស់យើងមានកំណត់បាទនៅក្នុងឃ្លីបវគ្គទី2នេះបាទពាក់ព័ន្ធជាមួយនឹងការថែទាំនៃវគ្គទី2ខ្ញុំបានជម្រាបជូនហើយបាទអញ្ចឹងសប្តាហ៍ក្រោយបាទវគ្គក្រោយខ្ញុំនឹងជម្រាបជូនពាក់ព័ន្ធជាមួយនឹងការបាទយើងបាញ់ទៅបំពល់ឬក៏យើងដាក់ជីអីឲ្យវាបាទត្រូវទៅនឹងតម្រូវការនៅពេលដែលស្រូវរបស់យើងបែកស្រស់ពីហាលផ្កាមកហើយចាប់ផ្ដើមអោនដាក់គ្រាប់នេះចិញ្ចឹមទឹកដោះដាក់ម្សៅនេះតើយើងគួរប្រើសារធាតុចិញ្ចឹមអីឲ្យត្រូវទៅនឹងតម្រូវការបាទពីព្រោះថាដំណាក់កាលទី3នេះប្រជាកសិកររបស់យើងលោកតែងតែបាទរំលងវាចោលបាទយើងខំថែទី1ទី2បានល្អតែដល់ពេលទី3នេះយើងរំលងវគ្គនេះចោលអាវគ្គនេះហើយគឺជាវគ្គដែលយើងត្រូវបាទតែដាក់ពៅបំពន់ឲ្យបានល្អដើម្បីអីគឺទិន្នផលរបស់យើងដើម្បីឲ្យគ្រាប់ស្រូវរបស់យើងពេញការពៀមិនឲ្យវាស្ពៀតវាសំដីអីផ្សេងផ្សេងគឺនៅក្នុងវគ្គទី3នេះហើយគឺជាវគ្គសំខាន់បាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំបាទសវណ្ណរិទ្ធក៏សូមអរគុណហើយក៏សូមជម្រាបលាបាទ